សូមស្វាគមន៍លោកអ្នកមកកាន់ការប្រកួត Flash New Fly Fly អស់បរំទៀតហើយរឿងមិនបាននៅគៀកកៅក្បែរគ្នាដោយបច្ចុប្បន្ននេះមានម៉ាស៊ីនថោបគ្នា២ចង្កែតពិតៗបច្ចុប្បន្នមានគូស្នែឬក៏ប្តីប្រពន្ធជាច្រើនគូដែលមិនបាននៅគៀកកៅក្បែរគ្នាដោយសារតែមានកតាផ្សេងៗពីគ្នា ហើយអ្នកខ្លះបង្ខំចិត្តនៅឆ្ងាយពីគ្នាដោយសារត្រូវតែរកចំណូលចិញ្ចឹមគ្រពេទ្យដាក់ប៉ុន្តែឥឡូវនេះលោកអ្នកអស់បារម្ភឬនេះទៀតហើយម៉ាស៊ីនថាប់នៅក្នុងក្តីស្រមៃពីរចម្ងាយរបស់លោកអ្នកគឺអាចជួយលោកអ្នកបានឧបករណ៍ថាប់ពីរចម្ងាយនេះត្រូវបានបង្កើតឡើងដោយនីសិដ្ឋមួយក្រុមនៅក្នុងប្រទេសចិនសម្រាប់មនុស្សដែលគ្មានឱកាសនៅក្បែរគ្នាឧបករណ៍នេះត្រូវបានបង្កើតឡើងជាតម្រង 3D ដោយម៉ត់ពិតពិតដោយប្រាវស៊ីលីកូនហើយនៅពេលធម្មតាម្ដងគឺវាបានផ្ដលអារម្មណ៍ដោយការថាប់ពិតពិតអញ្ចឹងដែរ ដោយសារវាមាន sensor ផ្ទេស្នាមថាពិមាត់មួយទៅកាន់មាត់មួយឧបករណ៍នេះភ្ជាប់ដោយប្រើ Bluetooth នឹងកម្មវិធីសម្រាប់អ្នកនៅឆ្ងាយពីគ្នាខ្លាំងធ្វើទីបិតតែវាបានជួយស្រាវទដល់អ្នកដែលគ្មានឱកាសនៅក្បែរគ្នាក៏ប៉ុន្តែគុណណិតច្នៃប្រឌិតដ៏ល្អបែបនេះក៏បានរොនការីគុណយ៉ាងខ្លាំងនៅលើបណ្ដាញទំនាក់ទំនងសង្គមយើងគិតទៅមើលមន់ចាស់ជាងគេនៅក្នុងโลกដែលមានអាយុដល់ទៅ20ឆ្នាំជាង ព្រះជិរងមិនគួរឲ្យជឿមែនសត្វមွန်ញីមួយក្បាលរបស់សត្វត្រីម្នាក់នៅអាកាសយានដ្ឋាន Michigan <Sanly> សារដ្ឋអាមេរិកបានជាប់កំណត់ត្រាពិភពលោក Guinness World Record មានវ័យចំណាស់ជាងគេនៅលើលោកដោយមានអាយុរហូតដល់20ឆ្នាំនិង304ថ្ងៃយោងតាមសព្វព័រមាន UPI បានដឹងថាកំណត់ត្រាមွန်ចំណាស់ជាងគេនេះគឺបាន តលមွန်យីមួយក្បាលឈ្មោះ피ណាត់ដែលត្រូវបានលោកស្រី마시다빈ចិញ្ចឹមនៅក្នុងទីក្រុងវ៉ាត់ធលូនៃរដ្ឋមីឈ ிக ានអាយុរបស់សត្វមွန်ដ៏ចំណាស់នេះគឺត្រូវបានធ្វើការបញ្ជាក់ដោយដុកទ័រលោកជូលីផាកឃឺដែលជាពេទ្យសត្វបានឃើញសត្វមွန်នេះតាំងពីឆ្នាំ2003មកម្ល៉េះនៅក្នុងជំនூបជាមួយនឹងភ្នាក់ងារសារព័ត៌មាន The Sanham New លោកស្រី Davin បានរំលឹកថាសត្វមွန်យីឈ្មោះ피ណាត់នេះ ពេលនៅក្នុងសុទ្ធវីសិនតែมันអាចចេញពីសម្បកសុទ្ធបានផងរហូតដល់ลูกស្រីស្របេះសម្បកជួយវាឲ្យចេញមកក្រៅลูกស្រីដាវីនបានបញ្ថែមថាមនឈ្មោះភ្នាត់នេះអាចនិយាយបានថាជាយាយចាស់ម្នាក់ឲ្យនៅក្នុងចំណោមសត្វមន់ប៉ុន្តែវានៅតែចូលចិត្តការថ្នាក់ថ្នមនិងតែងតែរកមុខរកลูกស្រីពេលវាលឺឈ្មោះវាម្ដងម្ដង បន្ទាប់ទៅលោកអ្នកបានទេសនាព័ត៌មានផ្លែផ្លែហើយក៏សូមមើលទេសនាព័ត៌មានកលាចិត្តនិងកលាអន្តរចិត្តវិញម្ដងបាខំសកស្នើទៅដល់ប្រជាពលរដ្ឋនៅក្នុងតំបន់អាស៊ានជួបរួមអបអសាទរពិធីរត់ភ្លើងគប់កលាស៊ីហ្គេមនៅកម្ពុជាអាដាមវត្តចម្រើនអគ្គលេខាធិការនៃគណៈកម្មការចិត្តខំសកបានស្នើទៅដល់សិស្សនិស្សិតនិងប្រជាពលរដ្ឋទាំងខ្មែរនិងម្ចាស់ផ្ទះនៃប្រទេសអាស៊ីគ្នាឲ្យជួបរួមអបអសាទរនិងគាំទ្រនៅពេលពិធីរត់ភ្លើងគប់ ដែល SEA Games លើកទី32ឆ្នាំ2023ទៅដល់ទីកន្លែងដែលខ្លួនរសនៅដើម្បីរួមចំណែកធ្វើអោយពិធីមីនីកានតែអស់ចាក្រោយកិច្ចប្រជុំសម្របសម្រួលពិធីរົດភ្លើងគប់ជាមួយមុនត្រីទូតនៃប្រទេសនៅក្នុងតំបន់ ASEAN អាដាមវត្តចម្រើនមានប្រសាសន៍ថាយើងបានជជែកគ្នាច្រើនអំពីរបៀបនេការ រថភ្លើងគប់ដែលចេញដំណើរពីខេត្តស៊ីមរាបដើម្បីក្លាយទៅជាជិះចលនាមួយដ៏សំខាន់សម្រាប់ធ្វើការក្រើនរំលឹកឬក៏ធ្វើការផ្សព្វផ្សាយពីពិភពអស្ចារ្យនៃម្ចាស់ផ្ទះស៊ីហ្គេមឆ្នាំ2023របស់កម្ពុជាសូមអំពាវនាវថាប្រជុំរដ្ឋខ្មែរទាំងអស់ដែលកំពុងរស់នៅតាមបណ្ដាប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ទាំងកម្មកតាកម្មការនីនៅតាមប្រទេសនីមួយៗសូមនិស្សិតឲ្យគាត់ជួយរួមអបអរសាទរក្នុងការរត់ភ្លើងគប់នេះ អ្វីដែលជាកិច្ចការសំខាន់របស់ឯកអគ្គរដ្ឋទូតកម្ពុជានៅប្រទេសអាស៊ាននីមួយៗត្រូវធ្វើគឺរៀបចំការងារត្រៀមតតួលនិងអបអរសាទរពិធីរົດផ្កាគុំនេះ សាធារណទូតកម្ពុជាត្រូវសហការជាមួយប្រទេសជាម្ចាស់ផ្ទះដែលមានគណៈកម្មការជាតិអូឡ িম ពិករបស់ប្រទេសនីមួយៗនិងអាជ្ញាធរដែនដីដើម្បីឲ្យការរត់ភ្លើងគប់នេះក្លាយទឹកជាសារមួយបំផុសចលនាកីឡាស៊ីហ្គេមរបស់កម្ពុជាផ្ដល់គុណតម្លៃស៊ីហ្គេមរបស់កម្ពុជាទៅឲ្យប្រទេសជាសមាជិកស៊ីហ្គេមរកឃើញជើងឯកការប្រកួតកីឡាអេលិចត្រូនិក២ពញ្ញាសាបន្ថែមទៀតឲ្យ តពន់កឡាអេលិចត្រូនិកកម្ពុជាបានបញ្ចប់ការប្រកួតដំណើរឈ្មោះទៅស៊ីហ្គេមលើកទី32ក្រោយពិបាករកឃើញបែកពីក្រមជើងឯកពីវិញ្ញាសាគឺក្រុម Valorant និងក្រុម VRF សម្រាប់វិញ្ញាសា Valorant គឺក្រុម AG Esports បានគ្រងដំណើរជើងឯកបន្ទាប់ពីបានយកឈ្នះក្រុម Drowf នៅក្នុងលទ្ធផល3ទ0ក្រៀដែលវិញ្ញាសា VRF គឺក្រុម Themac បានក្រុងជើងឯកបន្តពីពួកគេបានយកឈ្នះយ៉ាងស្វិតស្វាយនៅក្នុងជំនួបទៅលើក្រុមអានសធីក្រូវដែលលັດផល3ទល់1លុនសមមディអក្យលិកករកាសព្វានកាឡាអេលិកត្រូនិកលោកបានបញ្ជាក់ថាបាយកភិបជើងឯកតំពីរក្រមសត្វមានសមត្ថភាពដើម្បីប្រកាសថាក្រមណាឬក៏ក្លាកករណាខ្លះនឹងទទួលបានឱកាសតំណាងលេងនៅស៊ីហ្គេមពួកគេត្រូវឆ្លងកាត់ការប្រកួតព្រីស៊ីហ្គេមនេះខែមេសាខាងមុខ លោកធីវ៉ៃអកាដេយុក្រុមហ៊ុនធីវ៉ៃមីឌៀបានចូលរួមសាកការរៀបចំព្រឹត្តិការណ៍នេះបានសម្ដែងនៅសក្តីរីករីកចំខាងដែលការប្រគំបំលែងឈ្មោះទៅស៊ីហ្គេមឆ្នាំ2023ដោយបានបញ្ចប់ដោយរលូននិងមានការចូលរួមច្រើនពីកីឡាករក ਲਾ ការករុជាក្រុមក ਲਾ អេលីត្រូនិកកម្ពុជាតាមរយៈនេះលោករពឹងថានឹងឆ្លើយជាផ្នែកមួយដើម្បីឈ្មោះទៅរោគភាពជោគជ័យនៅក្នុងព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនាខែឧសភានិងខែមិថុនាខាងមុខ នៅខេត្តតាកែវនេះបានបើកការប្រគួតកលាបាទះពីនរង្វាន់លោកស្នងការខេត្តតាកែវដែលការប្រគួតមកដល់ថ្ងៃនេះគឺយើងឈានមកដល់ការប្រគួតថ្ងៃទី3ហើយស្នងការរដ្ឋនគរបាលខេត្តតាកែវបានរៀបចំពិធីបើកព្រឹត្តិការណ៍កលាបាទះដណ្ដើមពីនរង្វាន់លោកឧត្តមសេនីយ៍ទូចឈៀងផានារ៉ាស្នងការរដ្ឋនគរបាលខេត្តតាកែវលោកទី2ដែលនៅក្នុងនោះមានក្រុមកលាកោចូលរួមចំនួន12ក្រុមដែលមកពីបੰដាអត្តិកានគរបាលស្រុករងនិងអង្គភាពនគរបាលជុំវិញខេត្តតាកែវ លោកឧកញ៉ាសណេតូឈៀងផានារ៉ាបានលើកឡើងថាការរៀបចំព្រឹត្តិការណ៍នេះគឺយើងធ្វើឡើងនៅក្នុងគោលបំណងចង់ជំរុញវិស័យកលានៅក្នុងប្រទេសក៏ជួយវិស័យកលាបបានទៀតនៅតាមបណ្ដាខេត្ត អយកាន់តាមៀមរីកផលដើម្បីបង្កើនស្មារតីបាយុពជនចំនួនក្រោយរួមគ្នាលេងកីឡាដើម្បីសុខភាពមិត្តភាពនិងសាមគ្គីភាពអ្វីដែលពិសេសនោះគឺជះឲ្យឆ្ងាយអំពីក្រញៀនគណៈដែលប្រទេសកម្ពុជាយើងកំពុងតែមានការរីកចម្រើនខ្លាំងក៏ដូចជាការត្រៀមរៀបចំខ្លួនធ្វើចម្បាច់ទៅកីឡាស៊ីហ្គេមអេស៊ីនប៉ាហ្គេមដែលនឹងចូលមកដល់នៅខេត្តឧបសគ្គានិងខេត្តមិថុនាកាមុកលោកឧត្តមសនីត្រីឆឹងរតនៈស្នងការរងទទួលផែនការងារ ធុនធានមនុសនឹងជាអនុប្រធានគណៈកម្មការជំនត្រីរៀបចំការប្រគຸນីបានដឹងថានៅថ្ងៃបើកឆាននេះដែរមាន៣ប្រគួតនៅក្នុងនោះគឺក្រមអត្តាករដ្ឋឋានរកបាលស្រុកបរិយជលសាប៉ះជាមួយនឹងក្រមបាទេហដ្ឋាដែលជាលទ្ធផលនោះគឺក្រមអត្តាករដ្ឋឋានរកបាលស្រុកបរិយជលសាបានយកឈ្នះក្រមបាទេហដ្ឋាដោយលទ្ធផល៣ :0 ក <laughs> ្រមអធិការដ្ឋានកោបាលស្រុកអង្គរបរីបានឈ្នះអធិការដ្ឋានកោបាលស្រុកបន្ទាយ៣សិដ្ឋទុលសុនរីឯក្រមសហយកខេត្តតាកែវបានផ្ដួលក្រមយុវជនវត្តក្រាំងធំទលដ្ឋផល៣សិដ្ឋទុលភួយឲ្យបន្តមកដល់ថ្ងៃនេះព្រឹត្តិការបាល់ទះដល់ធំលើកទី២នៅក្នុងខេត្តតាកែវគឺបានឈ្នះមកដល់ថ្ងៃទី៣ហើយ មកចាប់អរំពួរមានក្លាអន្តរជាតិវិញរៀមម៉ាឌ្រីតគឺក្រុមតែមួយគាត់ដែលរណាល់ដូគេបានធ្វើហេត្រិកបានច្រើនជាងគេបំផុតនៅក្នុងចំណោមហេត្រិកនៅក្នុងអាជីពដល់ទៅ62លេខ នៅពេលបច្ចុប្បន្ននេះមានកីឡាករបាល់ទាត់ចំនួន5រូបដែលធ្វើបាន Hat-trick ច្រើនបំផុតនៅក្នុងប្រវត្តិសាស្ត្របាល់ទាត់នៅក្នុងនោះកម្ពុជាប្រយុទ្ធចាស់វាសាតែមិនធ្លាក់កម្លាំង Cristiano Ronaldo ឈរនៅលើគេលើឯងដែលធ្វើបាន Hat-trick រហូតដល់62លឹកនៅក្នុងអាជីពតើការធ្វើ Hat-trick ដ៏ច្រើនស័ក្តិសមបែបនេះម្ចាស់បាល់មាស5សម័យកាលកន្លើធ្វើបានជាមួយក្លឹបណាច្រើនជាងគេនៅក្នុងចំណោម4ក្លឹបនិងក្រុមជម្រើសជាតិ ក្លឹបទាំង9ដែលកំពុងខ្សែប្រយុទ្ធវ័យ38ឆ្នាំរូបនេះលែងអោយមានតែក្រុមអត្រេសូរៀលម៉ាឌ្រីតមួយតែបំណោះដែលរណាល់ដូសុតបានហេត្រិកច្រើនបំផុតដល់ទៅ44លើកហើយក៏ជាក្លឹបជោគជ័យបំផុតផងដែរនៅក្នុងអាជីពរបស់គេពីឆ្នាំ2009ដល់ឆ្នាំ2018ជាមួយក្រុមជម្រើសជាតិប៉ូទុយហ្គាល់រណាល់ដូរកបានហេត្រិក10លើកពីឆ្នាំ2002រហូតមកដល់ពេលបច្ចុប្បន្ននេះ គណៈ Hat-trick លើកដំបូងនៅក្នុងឆ្នាំ2013ពេលដែលប៉ូទុគ្គាល់ផ្តួលអេកឡង់អញ្ជើញនៅក្នុងលទ្ធផល4ទល់2វគ្គជម្រុះ World Cup និងចុងក្រោយផ្តួលលុចសម្បួរនៅក្នុងវគ្គជម្រុះ World Cup ដែរកាលពីឆ្នាំ2021 ជាមួយក្រុមបេសកកម្ម Manchester United ដែលជាក្លឹបដំបូងគេជួយជំរុញនិងនាំរូបគេឈានទៅរកចំណទឹកកំពូលរណាល់ដូធ្វើបាន Hattrick 3លើកចន្លោះពីឆ្នាំ2003ដល់ឆ្នាំ2009មុនចាក់ចិនទៅចូលរួមជាមួយ Real Madrid និងជាមួយនឹងក្រុម செ បបង្កងជូបន្ទោះបាន3លើកដែរពីឆ្នាំ2018ដល់ឆ្នាំ2021ដោយឡែកជាមួយនឹងក្លឹបថ្មី Al Nassr របស់ប្រទេសអារ៉ាប៊ីសាអូឌីតកីឡេងបានទៅបតែ6ប្រកួតតែប៉ុណ្ណោះតាត់បញ្ចុះទីបានដល់ទៅ8គ្រាប់ឯណោះ ហើយធ្វើបាន hattrick ពីរលើកផងដែរគូបញ្ជាក់ថាបរិយាពីគ្រាប់បាល់វិញតារាឆ្នាំផតលីរុញនេះខ្ល้ายដូចក ලා ករតែម្នាក់គត់នៅក្នុងលោកដែលត ọt បញ្ចុះទីបានចរ៉ោនជាងគេបំផុតទាំងក្លឹបអាជីពក្នុងក្រុមជម្រើសជាតិពូលគឺដល់ទៅជាង800គ្រាប់ហើយមកដល់ពេលបច្ចុប្បន្ននេះការពីពេលថ្មីថ្មីក្លីយ៉ងអឹមប៉េគេបានខ្ល้ายដូចជាអ្នកត ọt បញ្ចុះទីគ្រប់ពេលវេលាចរ៉ោនជាងគេឲ្យក្លឹបបារីសសាមាំងហើយយើងចង់ដឹងថាតើវ័យ24ឆ្នាំ Kliyang AMP ក៏ឈ្នះពានអវ័យខ្លះថ្មីថ្មីនេះកម្ពុជាប្រយុទ្ធអន្តរជាតិបារាំង Kliyang AMP បានខ្ល้ายជាក ලා ករសុនបញ្ចុះទីបានចរើនបំផុតឲ្យក្រុមអ្នកមានបារាំងពលគឺថាដាក់កំណត់ត្រាចាស់ដោយការកាប់ដោយកម្ពុជាប្រយុទ្ធ Uragay Edison Company ដែលមាន200គ្រាប់គណៈ AMP ពេលនេះលើសគេមួយគ្រាប់ហើយដោយគ្រាប់ទី201របស់គេគឺកាត់ឡើងអំឡុងពេលបរិស័ទសំងំផ្ដួលនំនៅក្នុងលទ្ធផល4ទល់2នៅក្នុងលីកកីបិចុងសប្តាហ៍កន្លងទៅ តាកលយ៉ាងអម៉ប៉េថាត់ក្នុងវ័យ24ឆ្នាំឈ្នះពានអ្វីខ្លះបើគិតរហូតមកដល់ពេលបច្ចុប្បន្ននេះថ្ងៃនេះកីឡាហងមានផ្លាស់ញូសូមធ្វើការបង្ហាញលោកអ្នកដោយតទៅអម៉ប៉េបានឈ្នះពាន FIFA World Cup 2018នៅទឹកដីរុស្ស៊ីអម៉ប៉េឈ្នះពានកីឡាក៏វ័យក្មេងលេខល្អជាងគេនៅ World Cup អម៉ប៉េឈ្នះ3ជើងមេពិភពលោកអម៉ប៉េឈ្នះពាន UEFA Nations League ជាមួយនឹងក្រុមម៉ុងកូបារាំង ដែលជាមួយនឹងក្រុមប៉ារីសសាំងសាមាំងវិញកីឡាកររหัสនាមនិនចាអណ្ដៅក្រុមនេះបានឈ្នះពានមួយចំនួនដូចជាលីកអងចំនួន5ដងជាប់គ្នា friend cup ចំនួន3ដង ជាអ្នកបីជើងមេះនៅក្នុងលីក4សម័យកាលនឹងចុងក្រោយខ្លាយជាអ្នកសុទ្ធបីជើងទីច្រានជាងគេក្រុមពេលវេលារបស់ក្រុមប៉ារីសាំងសាំាំងកំណាកាលពីចុងឆ្នាំ2022កន្លងទៅអឹមប៉េស្ទើរតែជួយឲបារាំងបានលើកពាន World Cup ពីរលើកជាប់ៗគ្នាទៅហើយប៉ុន្តែចាញ់ក្រុមធ្វើជាងក្រុមជំរុះជិតអាសង់ទីននៅក្នុងវគ្គពេលនឹងទីកាត់តក្តីគូអោយសកស្ដៅជាទីបំផុតអរគុណចំពោះការគ្រប់គ្រងកីឡាហូមីហ្វ្លាស់ញូ